ំណែកឯក្រុមហ៊ុន Samsung បាននាំចូលនៅផលិតផលម៉ាស៊ីនបោកសម្លៀកបំពាក់ប្រភេទថ្មីដែលអាចសម្លាប់មេរោគបានរហូតដល់ជាង 99% ដែលឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋលោកស៊ីងហូឈួយអគ្គនាយកក្រុមហ៊ុនថៃ Samsung Electronics ប្រចាំប្រទេសកម្ពុជាបានឲ្យដឹងថាផលិតផលម៉ាស៊ីនបោកសម្លៀកបំពាក់ប្រភេទថ្មីនេះប្រើប្រាស់បច្ចេកវិទ្យាទំនើបមានភាពឆ្លាតវៃនិងប្រើទឹកក្តៅសម្រាប់ឆ្លើយតបទៅនឹងមុខងារបោកគក់បានស្អាតល្អក្នុងកម្មវិធីជប់លៀងអបអរសាទរជូនដល់អតិថិជនរបស់ Samsung នៅទូទាំងប្រទេសកាលពីពេលថ្មីៗនេះលោកបានបញ្ជាក់ថាផលិតផលម៉ាស៊ីនបោកសម្លៀកបំពាក់ប្រភេទថ្មីនេះថែមទាំងប្រើបច្ចេកវិទ្យា Digital សន្សំសំចៃថាមពលអគ្គិសនីថែមទៀតសមាជិកថាដោយសារតែប្រជាពលរដ្ឋមានការជឿជាក់ទៅលើគុណភាពប្រើប្រាស់បានធ្វើឲ្យផលិតផល Samsung នាពេលបច្ចុប្បន្ននេះបានក្លាយជាចំណាយទីផ្សារដ៏ធំនៅកម្ពុជាទរទស្សនិកជនជាទីមេត្រីព័ត៌មានសេដ្ឋកិច្ចនាងខ្ញុំបានជម្រាបជូនអំបញ្ញមិញនេះចាប់តែប៉ុណ្ណេះជាបន្តសូមលោកអ្នកតាមដានទស្សនាព័ត៌មានផ្សេងៗ